ឡាញ់អូនគឺមិនបានបើកកលយានតែពេញក្រមុំសាញ់តត្រលុកមុខមូលក្រពុំចុងតែរាវក្លំសំនឹងត្រគៀងសាយមិនស្រឡាញ់អូនមិនបានសោះបើកកំឡោះចោមរោមរងថ្ងៃតាមកមើលមកអោទៀតអូខេណែអូខេណែអូខេអូខេណោណាអូនមិនបានទេវិវរបានគេបងអងផ្លូវស្អែកនិងរៀមចូលទៅដល់ដល់ទៅសូមអូននាងនៅចាំនៅរៀមផងស្រឡាញ់អូនគឺមិនបានបើកកលយានតែពេញក្រពុំសាញ់តត្រលុកមុខមូលក្រពុំចង់តែរាវក្លំសំនឹងត្រគៀងសាយមិនស្រឡាញ់អូនមិនបានសោះបើកកំឡុងចោមរោមរងថ្ងៃនេះចាំចាំទៀតនៅតែជ្រៀតនិយាយហើយពួងពួងម៉ាយលេបទឹកមាត់ដៃគ្រប់គ្នានរណាបានជួបអូនអូនមិនបានទេវិវរបានគេបងអងផ្លូវស្អែកនឹងរៀងចូលទៅដល់ដើមបើសូមអូននាងនៅចាំមួយទៅរៀមផងខ្ញុំយកតែណាលោបាទទៀតចេញដំណើរបាទប្រែធ្វើទៅតែមួយមួយសល់ហើយតែថ្ងៃថ្ងៃហ្នឹងនាំជូនបរទេសដើរលេងទៀតបាទបងអោនបងខ្ញុំមួយនេះមកពីកាណាបាទនេះមកចេញមកចេញមកចេញមែនបាទញ៉ាំបាយសតបងមកទីមើលឿមែអូនមេតាបងមកសុំទៅស្រឡាញ់អូនមិនបានទេបងបានគេបងអងនៅតែញឹមបងឲ្យម៉ែចូលដល់ដឹងបើសុំអូននាងនៅបាននៅឲ្យបងអូនអ
tới bốc trăm cua sái rồi mày. Ok. ពីមកដល់កកែវហើយមិញថាទៅទៅជាលេខ3ដល់ប្រាក់អត់ទេមកមកនេះវិញចាប់ទៅនេះគ្នាខ្ញុំ8ដាក់វិញទៅតែជួនបោះទេមកវិញយ៉ាងណាខ្ញុំលែងឯងក៏ពេលអញមានទុកឯងក៏ទុកI'm gonna go.
នេះកម្មករថៃចាប់ទូចThank you.
Thank you.
Thank you. បាត់នេះអង្ឌិនហេមកនេះបាទគ្នាខ្ញុំបាយដែរវងតោជឿស្អាយបាទនេះខ្ញុំហេថ្មីកាហ្វេកាហ្វេនឹងមីកាហ្វេបាទចង់បានផឹកកាហ្វេហ្វ្រីអីជួបគាត់ហើយថតរូបមកប៉ោឆែកអ៊ីនឲ្យយកមកឲ្យគាត់មើលគាត់ហ្វ្រីកាហ្វេឲ្យទៅកាហ្វេអេនជីលោសោរីសតសោរីសោធីមើលសោធីមើលជួយកំដរផងអត់ដាក់បាត់ជ័យប្រាំងទៅចេញឡើងណាបបាយម៉ៃម៉ៃបាយៀតំបាននោះនោះវាជួយកំដរផងតែទីតោះតែផ្លែមានក៏ជួយចាថាយ៉ាងនេះជួយមិញនិយាយទេអញ្ជើញចូលដល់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 ឡានជើងចៅដល់ណាអបាត់ចាចាញ់ទៀតណាដាក់លោកតោះមិនណាចាំខ្លួនណាគិតតែលឿនចាំធ្វើអត់ទេចាំបើអាចមកលេងចំណត់ម្ដងច្បាយមមដែរអត់យកចំបូបាទយកចំបូមកយកចំបូមកបាទមួយទឹកកក់សោះបាទបានបាយបងចំណេកាមិនធ្វើមានលុយដល់លេឆុកលើកាមិនធ្វើដល់តលីមិនអត់ចំណាយសោះរៀតរៃក៏មានរៃក៏មានអណានាងណាអូនឯងមកពីនេះលះដល់ហើយអស់ប្រហែលក៏ហ៊ានចាំណាយព្រោះទឹកគ្រូឲ្យជំនាញវិជ្ជាបងវាសនាជួបជីវាកើតវងឲ្យជីតម្រៃលេងបងអរារៀងដល់
ាមិននិយាយខ្លួនដោយអ្វីដែលអ្នកគិតទេអើតោไล่สู่บัวล่ะHello. Ta thoáng thế à? Chúc chúi
ងភ័យបាទចង់ភ័យចង់ភ័យណាបាត់វាកំដាក់បាត់អេមអេមអេមលេងអេមអូនហើយមួយហើយពីរដេកណានេះដេកណាខ្លាញ់ខ្ញុំហ្នឹងហើយហ្នឹងដេកណាឯងអត់ទេមិនដេកណាឯងរត់តាំងដេកណាឯងបាទតមមនៅតឡើងតង់ហើយបាទបាល់វ៉ៃអត់ហើយហើយhey easy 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 slow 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 easy easy slow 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 okay okay sai ba sai ba đâu okay nãy mà không sai mà mà ai chỉ được cung nữa okay nãy okay nãy okay không okay ចុះមើលសាកសាកម្រាលពូកម្រាលអីទេងងណាមិនមកបោះតតទេបាទដំណើរដើរទៅរត់ទឹកធ្លាក់បាទគ្នាខ្ញុំ8នាក់9ម៉ូតូរំឡើងមកដល់ប្រកាប់មុខរំមកដល់អូឡើយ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 ចៃម៉ែអើយយាយពីអារម្មណ៍ពិតទីមកអេមកលេងចមន់មកដល់ហើយចាបាយមកមកខាងមកដល់នឹងໄຂមកវាក្តាច Ta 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 ta
សុំសភាមួយហើយ very nice fucking good តើបច្ចៈថាគាត់គឺជាបរិបខ្លាំងបាទហើយបច្ចៈទឹកខ្លាំងណាវាឡាមមហែទឹកទីហើយអូជាតិខ្លាំងដែរជាតិខ្លាំងដែរអូអូThank you.
ไอ้นาเว้ยam san cham vậy cứ to
ឯណាយុមិញអែមបើចាប់ក្លោវាដេកអស់យុមិញបាយឡើងជ្រុះអនាគតបាទអូមួយនេះដេកញ៉ាំក្បែរឥឡូវយើងមកធ្វើបន្លែប្លុកក្លោជុកអាសុបយើងទៅយកនឹងមែនទៅយកបងបងស្ដែងទៀតបងមកឆ្នាំងអាចាសិកព័រអីស៊ីអស់ហើយយកមិញអស់ហើយអែមអាចដេកក្បាលតណៃចេះឈប់ធុំតរេនធុំតរេនម៉ែតរេនពីរក្បែរក្បែរនេះអ្ហ៎អាពីនេះទៅបងដល់ហើយមកទី10ទី
ដាក់អមដល់រឹងបញ្ចងរឹងចងយូរយូររឹងយូរអាយនឹងអត់មកចងទេអាពេលហ្នឹងចងហើយតែនេះទើបខ្សែអញស្រែកចាញ់ចងដាក់ទៀតអត់ទៅយូរទៀតThank you.
អាលោកបាក់ខ្ញុំហៀតបាទដូរទីតាំងមុននឹងយើងក្តៅឡើងដូរទីតាំងមកខាងនេះហើយបាយបាទឥឡូវអាំងសាច់អាំងសាច់ហ្នឹងផងទៅពីងไก่ពីងไก่ផងទៅផាត់ទៀតឲ្យមើលទៅដកវាជុកដកវាចុះយូរខ្លាំងតាំងទៅវិញហើយទៅវិញហើយទៅទៀតវិញហើយចុះអាចុងភៅអត់ពាក់មួកកាពីទេអាចុងភៅវាយសខោខ្លីហើយអាគ្នាមកវិញយ៉ាងណាវាសខោខ្លីអត់ពាក់មួកអូអាជីអាពេលជីជីឡើងជីឡើងមកសេចតែពេលជីចុះតែទេសភាពហើយវាទៅដែរ
Good. Easy.